នៅក្នុងនរនេះសូមយ៉ាដែលសារតមានគ្នាយើងគាត់សំភមខ្ញុំឆ្លន់មែនតែនឲ្យខ្ញុំធ្វើវីដេអូតាក់តងជាមួយនឹង cyber threat ឲ្យបានច្រើនឆ្លន់ជា cyber crime ណាខ្ញុំអាចថាខ្ញុំនឹងលើកយុវធានបោះណាត់ឲ្យរៀងពេញញោមនឹងយកមកចែកឆាយជូនអ្នកនរនេះដូចជាការវាយប្រហារតាមរយៈការ phishing យ៉ាគឺជាផ្នែកមួយនៅ cyber threat ដែលវាជាផ្នែកដែលទ ույ យបន្តែវាជាផ្នែកដែលពេញគំងតពេញយោមួយថ្ងៃដែលខ្ញុំចង់ចែកបម្លែងទៅកាន់អ្នកនរនេះសូមនេះគឺយើងនឹង mong ជ័យពីប្រធានប័ត្រ តើអ வை ទៅដាក់គេហៅថា fishing fishing ណាពាក្យហ្នឹងគឺវាប្រឡានដូចនឹងពាក្យ fish ដែរជាគ្រាន់តែ fishing យ៉ា so អ வை ទៅទៅហៅថា fishing ថាតា fishing ថាវាដំណើរការបាញ់យ៉ាងដូចបន្តិចខ្ញុំលើកឧទាហរណ៍មួយណាអឺ neuron នេះធ្លាប់ឃើញតេអតនជាមួយនឹងការ request មកយើងវារបៀបដូចថាអូខេនេះឧទាហរណ៍គេបាន tag tag យ៉ាងចូលយ៉ាងគេនិយាយថា មានមួយចំនួនដែលគាត់ report មកកាន់ account របស់យើងបើសិនជាយើងជាមកចាស់ account របស់ប៉ាត់ម៉ែនសូមយើងធ្វើការ verify ឥឡូវហ្នឹងអញ្ចឹងបើសិនជាអ្នកនរអននេះអត់ verify អ្នកនរអននឹងត្រូវបាន disable អញ្ចឹងទៅដាក់ជាការខ្លាច់បន្លាច់អ្នកនរទាំងអស់គ្នាហើយអ្នកខ្លះក៏បានហ្នឹងគាត់ក៏ចូលទៅកាន់ link មួយហ្នឹងខ្ញុំខិតបាទ check ច្រើនមែនតើអញ្ចឹងពេលដែលចូលទៅកាន់ link ហ្នឹងវាចាញ់មកចេះវាអោយយើង log in email ជាមួយនឹង password saw so, is this fake fake no man យ so ើងមើលទៅលើ link ខាងលើតោះវិភាគរមរបស់ Facebook តើបាត់អ្នកនរអើយក៏បានដឹងច្រើនតែនេះគឺជា clone page មួយថ្មីតើយល់បានចាប់អារម្មណ៍ប៉ះសិននិយាយលើទុនស័ព្ទយល់បានចាប់អារម្មណ៍ឯងថាអាហ្នឹងវាជាລະបស់បាត់ phishing ហ្នឹងវាដំណើរការឲ្យដូចដូចគេគេអាចនឹងមានវិធីច្រើនដែរគេនឹងវាយប្រហារមកកាន់អ្នកនរនេះដូចជាទីមួយគេប្រាប់អ្នកនរនេះថា account អ្នកនរត្រូវបានហេកគេនឹងផ្ញើមក email មកកាន់យើងឬមកគេផ្ញើសារឬមកគេ tag យើងឬមកគេ post mention យើងអីចឹងទៅយា ទី៣គេថា password យើងត្រូវបាន reset reset ចង់ទៅទី៣គេថា payment យើងត្រូវបាន request ទី៤គេថា scam uh, charity donation យ៉ាងនេះអញ្ចឹងយ៉ាងអរនេះប្រកាសជិខ្ញុំចាប់ដាល់មកថាអ្វីទៅដែលយើងហៅថា phishing មកចុះ phishing វាលក្ខណៈដូចយើងដូចអ្នកគាត់ធ្វើអានឹងគឺគាត់ spoofing អញ្ចឹងខ្ញុំប្រហែលអរនេះបើគល់ដែលយើងហៅថា attacker ឬមកគាត់នែអញនិយាយថាជេ hacker ណា ព <Sess> <quite> ័តនឹងលួចយកតិននៃព័ត៌មានរបស់យើងតាមរយៈកាលមិនជិបិញជេស៊ូសាប់មិនជិការ hack របស់យើងឯងគឺជាការបោកបញ្ឆោតយើងឲ្យយើងចាញ់បោកគាត់ដើម្បីផ្ដោតព័ត៌មានជូនទៅគាត់ដូចជា email ឬមកលេខទូរស័ព្ទឬមក password នៃកិណណៃណាមួយដែលគាត់ចង់បានមិនថាទនីគីមិនថា account social media របស់យើងដូចជា TikTok ដូចជា Facebook អីចឹងទៅឬមក account game អីចឹងទៅតាមអ្វីដែលគាត់ចង់បានគឺវាបាច់នេះនឹងឃើញយកសទូចមួយនៅលើហ្នឹងឯង ចូលបានគេដាក់ឈ្មោះវាថា phishing មិនតែវាផ្ដាំដល់អស fake phing មកគ្រាន់វាបំណងរឺដូចគ្នាវាបំណង spell ដូចគ្នាអញ្ចឹង attacker គាត់នឹងធ្វើតាមវិធីសាសនាមួយដែលអាចលួចយកតិននៃព័ត៌មានយើងបានតែមិនមែនជាការឆោចក្នុង computer របស់យើងទេមិនតែគឺ out ធ្វើម៉េចឲ្យយើងផ្ដក់ព័ត៌មានរបស់គាត់បានដល់ខ្លួនឯងអូខេការពីឆ្នាំ2016ណាខ្ញុំអត់និយាយចប់ឈ្មោះតែមានអ្នកនយោបាយនៅអាមេរិកចេះច្រើនពេលនោះគឺគាត់ ចាញ់តបតើសារតាកាហ្វី ෂ ីងទៅមានការក្លុកក្លុកនយោបាយក្លុកអីតតតជាមួយនតិកាមួយយើងណាអញ្ចឹងបញ្ហាហ្នឹងក៏គេចាប់ដាំមានសន្តោសអាក្នុងការលួចយកព័ត៌មានតាមរយៈហ្វី ෂ ីងថាក់នឹងវាច្រើនតាំងពីវាក្នុងមកចឹងទៅសារណាវាជាក្បាច់ថ្មីបើមកដល់ហើយវាចាស់កម្រល់ហើយប៉ុន្តែវានៅតែពេញនិយមហើយវានៅតែដំណើរការខ្ញុំនៅតែឃើញជឿរួយរួយណាខ្ញុំត្រូវចាំបានថាដូចខ្ញុំលើកឧទាហរណ៍មួយតាមប៉ាត់ Facebook ក៏អាចឆែកបាននេះ ពេលជន់អ្នកដែលគាត់ប្រើបានគេ hack យល់ account ទៅដរសាពួកគាត់ចាញ់បោកគេតាមវិធីសាស្ត្រណាមួយឬមកគេបើទោះបីជាគាត់ដាក់មុខងឿធូ fighter ក៏ដរសាតែគាត់ខ្វះប្រហែលនៅលក្ខខណ្ឌណាមួយបើមិនយ Facebook hack បានគឺ account ទាំងអស់ក៏គេ hack បានដែរគ្នាយល់ខ្ញុំនិយាយអញ្ចឹងລະបាសមួយណាបើមិនយកាណណាដែលគេយកទៅបាន account ណាកាណណាទៅគេយកទៅបានតិចទៀតនរទៅនិយាយថាបងខ្ញុំស្ពឹងមកអីមកជួយ hack account នោះយកមកវិញបានអត់វិធីសាស្ត្រដែលយើងអាចយកបានយើងមានតែ report ទៅ Facebook បងសិនយើងធ្វើការតាម Facebook យើងស្រួល report ឲ្យគាត់បានប្រកាសថា account យើងតូចតាច់យើងឲ្យ report មកវិញបានគេចាប់រ៉ាំមួយយើងអត់គេនឹងយកឲ្យយើងវិញអត់ទេប៉ុន្តែសំខាន់យើងមានព័ត៌មានជាមួយនឹង Facebook នឹងច្បាស់អត់ពេលដែលគេជួយអ្នកទាំងអស់គ្នាពួកគាត់ក៏មានសមត្ថភាពទៅហិតមកវិញបានដែរយើងមិនមែនដូចនៅក្នុងរឿងហ្នឹងទេអញ្ចឹងរបស់ពេលដែលគេយកទៅឲ្យប្រវត្តិចំបាក់គេនិយាយថាមិនមែនតើបច្ចេកវិទ្យាសូមឲ្យនៅកែក៏ដោយការពៀប្រសាជាជាភាសាជាជំនាញស្វាល់អញ្ចឹងអ្វីឯណោះត្រូវដឹងនៅពេលនេះគឺនែណោះ fishing ញ៉ាំយ៉ាអញ្ចឹងខ្ញុំលើកឧទាហរណ៍មួយឧទាហរណ៍ដែរគេផ្ញើសារមកយើងណាគេប្រាប់យើងថា account យើងត្រូវបាន hack remove account យើងត្រូវបាន disable remove account យើងត្រូវបាន get report អញ្ចឹងគេប្រកាសចេះស្នើសុំឲ្យយើង verify account របស់ឡើងមកវិញអូខេអ្នកឯងអត់នឹកឃើញអញ្ចឹងប្រកាសជិភ័យឲ្យជួយគេបាត់ account ខ្ញុំអឺគេ hack account ខ្ញុំខ្ញុំត្រូវតែ reset password ចាប់ដល់ពេលយើងអត់បានចាប់អារម្មណ៍យើងចូលមកនេះតំណគេជិតំណខ្លាំងខ្លាចតែគេហៅថា phishing ណា ពេលណាដែលយើងចាប់ដាក់ໄວផាសវ័រໄວអ៊ីមែលយើងយើងអញ្ចឹងអត់ទីហ្នឹងជាអ៊ីមែលជាផាសវ័រទាំងអស់នេះអ្នកគាត់ចុច log in ទៅអ្នកគាត់នេះប្រកបជាអត់ចាប់អរំទេព្រោះគេធ្វើឲ្យពេលយើង log in ទៅវា redirect វា redirect ទៅជាមួយនឹង Facebook នេះវា load ចូលមក Facebook ចាអញ្ចឹងវាអត់បានចាប់អរំថាដំណងមួយហ្នឹងគឺជាដំណងដែលគេ stock យើងយកទៅតាមប៉ាត់អឺពេលណាវាយអញ្ចឹងគេមាន file គេមួយដែល store នៅ host គេជា file .. tt ឬមក file ផ្សេងនៅដែល store ជាមួយនឹង អាចសតទាំងអស់ពេលណវាយទៅគឺវាលោតចោល lain game អត់ថានេះគេចងកោតមកទេនេះគេកម្លោ feel អញ្ចឹងយើងវាយអីក៏បានវាយដល់ពេលដល់ log in ទៅគឺវាលោតចូលទៅកាន់ Facebook ណាស់អាហ្នឹងគេចងរីៗអញ្ចឹងយល់អត់ចាប់រំអ្នកខ្លះក៏បានចាប់រំនៅទងសម្បត្តិហ្នឹងដល់សារតែមានបញ្ហាហ្នឹងឯងបានជិះគេចាប់ដាក់បង្កើតមុខងារមួយទៀតដែលយើងហៅថា two factor នេះយើងជិះច្រើនគាត់ក៏បានដឹងពីមុខងារ two factor ហ្នឹងហ៎ដែលមាននៅលើ Facebook ក៏ដូចជា social ផ្សេងៗ តាហេតុអីបានជិះមានមុខមាននឹងដោយសារតែកត្តានៃការអឺវាយប្រហារតាមរយៈការ phishing ច្រើនបានជិះគេអឺបកាសមុខមាននឹងដែលគេហៅថា two factor ហ្នឹងនេះជាដំណាក់ណានេះ attacker គាត់ធ្វើការផ្ញើ email ទៅកាន់វិធម្មវិធម្មជនរងគ្រោះបន្ទាប់មកអឺជនរងគ្រោះបើសិនជាគាត់ជាប់ហើយគាត់មើលទៅគាត់នឹងចុចចូល website មួយហ្នឹងហើយវានឹងបញ្ជូនអាហ្នឹងឲ្យ attacker ឲ្យយើងនឹង redirect ទៅកាន់ website ជា ដល់កាយទៅមើលនេះគឺជាការវាយប្រហាតាមរយៈបែប phishing សូអ្នកនត្រូវប្រយ័ត្នមែនតើមុននឹងគេផ្ញើសារមកអ្នកទាំងអស់គ្នាយេសអ្នកត្រូវមើលច្បាស់ថាកតជាពពរៀបប៉ាត់ឬមើលឲ្យខ្លាញ់ខ្លាយដូចចេះអ្ហ៎នេះគ្រាន់យើងឃើញលេខមកគឺខ្លាញ់ខ្លាយអឺអញ្ចឹងបានថាគ្រប់ធនធានាគប់ប្រព័ន្ធ social media ពុគាត់អាចដែរនឹងខលមកអ្នកទាំងអស់គ្នាឬមកគាត់ពុគាត់អាចដែរ ភាសាមិត្តនរនេះថាសុំ password សុំព័ត៌មានពីនរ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 ន អឺប այ ទៀតយើងហៅត phishing ក៏វាជាផ្នែកមួយនៃ cyber attack តាមពិតនៅមានច្រើនមែនទែនតែជាអាននេះគឺជាລະប័ណ្ណសំខាន់យ៉ាងគេដែលយើងត្រូវយល់ That's why ខ្ញុំ recommend ដល់ត្រូវតែប្រើប្រាស់ជាមួយລະមុំ Netflow Fighter ហើយខ្ញុំនឹង explain ផ្សេងផ្សេងទៀតតើ Flow Fighter វាដំណើរការបែបយ៉ាងដូចបេចតើ authentication វាដំណើរការយ៉ាងដូចបេចយើងត្រូវធ្វើម៉េចឲ្យរបស់យើង secure ហ្មងតាំង social media ទាំងអស់វាមានគេខ្លាចឲ្យយើង secure បានបើមិនដូច្នេះមានការកំសលោច្រើនខ្ញុំនឹងធ្វើជាបន្តបອດទៀត តែថ្ងៃនេះគឺយើងនិយាយថា phishing មួយឯងមកថ្ងៃទី1យើងនិយាយឲ្យខ្ញុំលឺទីហោឲ្យតាក់តន់ជាមួយនឹង account អ្នកនរនេះគេផ្ញើសារមកគេផ្ញើ email មកឬមកក៏គេខលមកអ្នកនរនេះថា account អ្នកនរត្រូវបាន hack ឬមកគេ disboard គេ report ហើយចឹងយើងភ័យឯងយើងភ័យយើងគាត់ចុច link ហ្នឹងដើម្បីទៅ reset password ឯងគេឡើងផ្ញើ email មកថា password អ្នកនរត្រូវបាន reset ហើយចឹងគេឲ្យ link មួយអ្នកនរចុចចឹងទៅໂດຍ link ចេះចេះដែរណាយើងចុចទៅយើងវាយ password ថ្មីថ្មីថ្មីចូលចឹងទៅអាហ្នឹងក៏មានដែរប្រយ័ត្ន ប្រយ័ត្នបានធ្វើអីសម្រាប់ឡូតមកអញ្ចឹងគឺប្រយ័ត្នទី3អគេនឹងវាយបរហាអ្នកនរតាមរយៈ payment request បានឲ្យថាគេប្រាប់អ្នកនរថាអ្នកនរច្បាក់លុយគេអញ្ចឹងអបមកទៅរងថ្ងៃយើងមាន payment តាម online យើមួយ Facebook អ្នកតាគាត់ធ្វើ ad ធ្វើអីណាអមានទាំង payment តាមមួយ Facebook មានទាំង payment មួយនឹង Godaddy ឬមក payment FCC នៅលើ online អញ្ចឹងទៅហើយមានសកសកសម្រាប់មាន email មួយប្រាប់ថាយើងច្បាក់លុយគេអញ្ចឹងគេតម្រូវឲ្យយើង request អោ payment ហ្នឹងបងឲ្យលឿនបើអញ្ចឹងគេ disable account យល់ឬមកគេចាញ់អីដេកាចាប់យើងអញ្ចឹងទៅព្រោះហ្នឹងខ្ញុំធ្លាប់ជួបមេតពេលខ្លះវាថាញ៉ិត្រពាក់លុយឯណាកម្មវិធីកម្ចាត់មេរុកណា4 500ណាខ្ញុំមានដាល់ទៅព្រោះកម្មវិធីកម្ចាត់មេរុកអីសម្រាប់កុំតើខ្ញុំអត់មានព្រោះកម្មវិធីកម្ចាត់មេរុកនោះខ្ញុំទៅត្រពាក់លុយឯវាអោ that's why ខ្ញុំធ្លាប់ឃើញហ្នឹងគឺជា payment request ដល់ពេលខ្ញុំចុច link ហ្នឹងទៅ ហ wir, ើយយើងពេញព័ត៌មានដោយវាវាពីច្រើនពួក payment request ហ្នឹងវាអត់ស្អីចង់បានព័ត៌មានដែរតកតងជាមួយនឹង email ឬមកកប៉ាល់ផតអីយឹងឯងវាចង់បានពីឈ្មោះរបស់យើងនាមតកលរបស់យើងវាចង់បានពី visa របស់យើងអីផ្សេងផ្សេងដែរតកតងព័ត៌មានផ្ដោះខ្លួនរបស់យើងឲ្យគេនឹងធ្វើការវាយប្រហាយើងពីរឿងផ្សេងអញ្ចឹង នេះជាចំណុចដែលខ្ញុំតាញប្រៀបនៅដល់នេះសំភមផងប្រយ័ត្នបើនៅដល់មានទូរស័ព្ទប្រើនៅដល់មានអ៊ីមែលប្រើគុំផបលិកដូចនៅតាញបានអនឡាញហើយបងខ្ញុំច្រើនប្រៀបនៅដល់ជឿរួយរួយថាគុំជាយមទម្លាក់លេខទូរស័ព្ទនឹងទម្លាក់ទីតាំងនៅលើផបលិកវាមានហានិភ័យច្រើនដែលយើងអាចដាល់បើយើងចេះប្រយ័ត្នអត់អីទេតែគ្រាន់តែລະបស់ដែលយើងគួរប្រយ័ត្នបានប្រយ័ត្នបានទីមួយខ្ញុំពេលដែលយើងទម្លាក់លេខទូរស័ព្ទគេនឹងចាប់ដ ਾਮ ដឹងពី គេមកធ្វើអីយើងមកតែគ្រាន់តែគេដឹងពីជំរៀងទី1ໃນការចាប់ដានបាត់ត្រៃបៃបញ្ហាមកយើងតាមរបៀបណាដែលសាតតែគេបានដឹងពីពោះមានផ្តខ្លួនរបស់យើងនេះគឺជាចំណុចមួយដែលខ្ញុំតែងប្រាប់អ្នកនរនេះអ្នកខ្លះគាត់ចេះតែនេះមួយយើងគាត់ថាអូខេគ្រាន់តែលាក់លេចចុះសាប់តម្លាក់ទីកាំងវាគ្មានទៅស្អីមានស្អីត្រូវចាំបើសិនជាគេចង់ធ្វើអីយើងគឺគេចាប់អារម្មណ៍ពីចំណុចតូចតូចរបស់យើងបានវាអាចខ្លាចជាធំអញ្ចឹងខ្ញុំគ្រាន់តែ recommend អ្នកនរនេះអ្នកនរធ្វើតាមធ្វើអ្នកនរនេះអ្វីនេះគឺអ្វី model: មក dia scam តាក់ទងជាមួយនឹងការ scam charity donation គេនឹងផ្ញើ email ឬមកគេ call មកយើងថាឥឡូវនេះមានមនុស្សស្អីម្នាក់ដែលគាត់កំពុងតែបបាកឬមនុស្សប្រុសម្នាក់ក៏កំពុងតែបបាកឬមកក៏ត្រូវការ donation យកឈ្មោះណាមួយមន្ទីរប៉ែតឬមកក៏ឈ្មោះអីដែលលបៃលបៃឈ្មោះណាលបៃលបៃណាមួយយក donation ពីអ្នកទាំងអស់នេះដើម្បីណានេះចូលទៅ នៅនរណានវាព័ត៌មានបោះគេហើយនៅនេះកាន់តែមានអារម្មណ៍មកចង់ដொណេតអ្នកនរហ្នឹងក៏បានពេញព័ត៌មានឲ្យគេហើយជូនការគេមិនគេមិនយកលុយអ្នកនរភ្លាមភ្លាមតែគេចង់បានពីទីតាំងអ្នកនរនេះចង់បានពីលេខទូរស័ព្ទព័ត៌មាននេះផ្សេងៗគេហៅថា scam charity donation អាហ្នឹងក៏មានដែរអាហ្នឹងក៏វានៅ subset នៅក្នុងជាមួយនឹងអឺเอ่อ phishing នេះដែរចូលវិធីការពៀគឺអ្នកនរនេះប្រថុយខ្ពស់បំផុតគឺត្រូវតែ phish មុខនេះ for fatter two factor ມັນថាអ្នកនរនេះប្រអអីក៏ដោយយេឥឡូវគេមានមុខវា two factor សិននរអស់ហើយគ្រប់ social media សារតែគេខ្លាចនរត្រូវបានបាយវាតាមរយៈការ phishing ចាំមុខវា two factor ហ្នឹងវាអាចជួយនរបានមិនតិចជាងនរមាន password មាន email ក៏ដោយនៅពេលនរ log in វានឹងទាមទារឲ្យនរត្រូវទទួលលេខ code ពីទូរស័ព្ទអ្នកនរនេះហើយមិនចាំថាទៅប៉ុណ្ណឹងឯងអឥឡូវនឹងមានទាំងកម្មវិធី authentication ទៀតអូ authentication Uh, th therapeuticogan... app. authentication app តាមពាក្យ authentication គឺសម្រាប់អនអ្នកនរនេះ request authentication មិនផ្សេងដែលត定ជាមួយនឹងលេខ code សម្រាប់វាយចូលតាមទៀតយើងមានត password មានត email ក៏អាចវាយចូលបានតតែមានតែលេខ code មួយទៀតយះអញ្ចឹងនេះជាចំណុចដែលអ្នកត្រូវដឹងបើមិនដឹងវានឹងអងវិចំណុច phishing វាបានច្រើនបានការពីក្លូនបានមិនផ្នែកឯងព្រោះនៅពេលដែលយើងត្រូវប្រយ័ត្នពេលដែលយើងទទួលបាន email មួយពេលយើងទទួលបាន ໄຂករមើលខមមិននៅលើអីមួយចូលចូលអីមួយយើងត្រូវមើលច្បាស់ថាព័ត៌មានប៉ាត់ប្រកອດអត់ព្យាយាម verify ប្រយ័ត្នប្រយែងដូចនៅនេះចឹងគេហ្នឹងយើងត្រូវបើយើងអត់ច្បាស់យើងសួរគេបើយើងអត់ច្បាស់អ្នកអាចមកសួរខ្ញុំក៏បានខ្ញុំរីករឿយនឹងអឺ slot តបជូនអ្នកទាំងអស់នេះថាហ្នឹងវាប៉ាត់មកក៏ប៉ាត់ខ្ញុំនឹងអាចមើលជួយអ្នកទាំងអស់នេះគ្រាន់តែដូចខ្ញុំបាននិយាយចឹងការប៉ាត់តែកតជាមួយនឹង phishing ហ្នឹងវាក៏ជាផ្នែកមួយនៅតែកតជាមួយនឹងការ hack ដែលគេហៅថា cyber attack ហ្នឹង cyber crime ជាដើមប៉ុន្តែវាមានជាការ hack តែផ្ទាល់ឯងហៅថាការបោកបន្លំទៅកម្មជនរងគ្រោះតាមម្នាក់ដែលគេចង់ឆ្លួសហ่าខ្ញុំជឿមិនគ្នាយើងបន្តិចដែរដែលធ្លាប់ចាញ់បោកដោយសារ phishing ហ្នឹងព្រោះមួយរយៈក្រោយហ្នឹងគឺមាន scam តែកតុងជាមួយនឹង discord nitro ហ្នឹងយ៉ាអឺវាមានច្រើនដូចខ្ញុំភ្លេចប្រយ័ត្នប៉တ်ឥឡូវមានច្រើនតែខ្ញុំហ្មងមិនអស់វាច្រើនពេក discord nitro អានឹងក៏កោសសឹកនៅក្នុងផ្លៃភីសិងមួយផ្លៃដែរអ្នកដែលមានសេចក្តីលុបលុនអឺមួយទៀតអាមួយនេះក៏ភីសិងដែរខ្ញុំជឿអ្នកមកប្លបឃើញហៃ Facebook add per day ឬមកក៏ per week គេសុំដាក់ add មកលើเพจយើងអឺ5700ដុល្លារឬមកក៏6000ដុល្លារអញ្ចឹងបើនេះអាហ្នឹងក៏ភីសិងដែរជឿខ្ញុំអ្នកមិនអត់មានណាគេភ្លើយកលុយមកថ្ងៃនេះមួយអាទិត្យឬក៏មួយថ្ងៃ6700ដែរ that impossible so អត់មានអីច្រើនទេអ្នកនរគ្នាអញ្ចឹងខ្ញុំសង្ឃឹមថានឹងយល់បើសិនជាអត់បាន់យល់ហើយញ៉ែអីអាចខមមិនជូនខ្ញុំក្រុមម៉ាញ់ខ្ញុំនឹងព្យាយាម explain ដល់អ្នកនរគ្នាទៀតនឹងជួបគ្នានៅ video ក្រោយទៀត bye bye